អនុញ្ញាតគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមមទាំងអស់គ្នាជាទីមេត្រីពិតជាស្រណោះណាស់សម្ដេចតេជោហ៊ុនសែននិងភរិយាទៅតែជួយជាថវិកាចំនួន 10,000 ដុល្លារប្រហែល2ខែដល់តារាកំប្លែងនាយស្មាញតែមិនគួរណាបែរជាជួបរឿងបែបនេះសោះបើយោងតាម page Facebook របស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបង្ហោះសារនឹកស្រណោះដល់តារាកំប្លែងជើងចាស់នាយស្មាញដែលសម្ដាញ់ទៅតែជួយឧបត្ថម្ភជាថវិកាចំនួន 10,000 ដុល្លារប្រហែលជា2ខែមុននេះដោយក្នុងផេកសម្ដាញ់បានបង្ហោះភ្ជាប់ជាមួយខ្លឹមសារនិងវីដេអូថាពិតជាស្រណោះចំពោះនាយស្មាញដែលបាត់បង់ជីវិតកាលពីម្សិលមិញនេះខ្ញុំនិងភរិយាទៅតែបានជួយជាថវិកាចំនួន 10,000 ដុល្លារប្រហែល2ខែមុននេះគូរំលឹកផងដែរថាកាលពីថ្ងៃទី28ខែធ្នូឆ្នាំ2019ដំណឹងដល់សែនក្រៀមក្រំនិងសោកសៅជាទីបំផុតដោយតារាកំប្លែងនាងស្មាញត្រូវបានស្លាប់បាត់បង់ជីវិតយ៉ាងរន្ធន់ព្រោះតែគ្រោះថ្នាក់ចរាចរណ៍បានឆក់យកជីវិតរបស់គាត់ទៅក្នុងនោះដែរបើតាមរបាយការណ៍ពីស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានសរសេរប្រាប់ឲ្យដឹងពីហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ខាងលើនេះឲ្យដឹងថាករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តនិងម៉ូតូក្នុងទិសដៅស្របទិសគ្នាត្រង់ចំណុចលើផ្លូវ60ម៉ែត្រកែង30ម៉ែត្រភូមិទួលរកាសង្កាត់ចាក់អង្រេក្រមខណ្ឌមានជ័យរាជធានីភ្នំពេញមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តម៉ាក Hyundai ពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ 2E7789បើកបោដោយឈ្មោះតិតទីភេទប្រុសអាយុ23ឆ្នាំមុខរបរស្នាក់នៅភូមិស្លែងភូមិជីបាលស្រុកស្រីសន្ធោខេត្តកំពង់ចាមបើកបោក្នុងទិសដៅពីត្បូងទៅជើងបត់ស្ដាំក៏បានបុកជាមួយនឹងម៉ូតូម៉ាក់ត្រីមសងពណ៌ខ្មៅស្លាកលេខកំពង់ស្ពឺ 1D6970 បើកបោដោយឈ្មោះសួនសុខហ៊ីមហៅស្មាញភេទប្រុសអាយុ68ឆ្នាំស្នាក់នៅភូមិព្រែកហូឃុំព្រែកហូស្រុកតាខ្មៅខេត្តកណ្ដាលបានស្លាប់នៅនឹងកន្លែងកើតហេតុនឹងអ្នកជិះពីក្រោយម្នាក់ទៀតមិនស្គាល់ឈ្មោះរងរបួសធ្ងន់បើកបោទិសដៅស្របគ្នាក្នុងករណីនេះបណ្ដាលឲ្យមនុស្សស្លាប់ម្នាក់និងរបួសធ្ងន់ម្នាក់ខូចខាតម៉ូតូមួយគ្រឿងធ្ងន់ចំណែកជនបង្កត្រូវបានប្រគល់ជូនជំនាញការិយាល័យនគរបាលចរាចរណ៍ផ្លូវគោករាជធានីភ្នំពេញបន្តអនុវត្តតាមនីតិវិធីជាគឺពិតជាស្រណោះណាស់សម្ដេចតេជោហ៊ុនសែននិងសម្ដេចគតិព្រឹទ្ធបណ្ឌិតទៅតែជួនជាថវិកាដល់លោកពូស្មាញគឺចំនួន 10,000 ដុល្លារប្រហែលជាជាង2ខែមុនប៉ុណ្ណោះមិនគួរណាគាត់ត្រូវបានបាត់បង់ជីវិតដោយគ្រោះថ្នាក់ចរាចរណ៍បែបនេះសោះចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា